สนาเอฮาตายเปรียนอัดขมังจองหมอกาอาลาមានចិត្តជាមីចង់បានរូបស្រីតែយើងបានស្បត់មុខបោយតាឌីហើយយើងទាំងពីរស្មោះស្ម័គ្រយូរលងប្រសੰរួមរិទ្ធចិត្តជុំក៏បងនឹងមុំមិនព្រាត់គ្នាឡើយឃើញយើងបានសុខគេមិនព្រមទេរងល្បិចរិះរេបំភ្លៃការពិតក៏ទំនងស្រាយប្រាប់មិត្តមិត្តថាគេទៅពិតជាម្ចាស់ចិត្តអូអោព្រះវិហារលោកទើបដឹងច្បាស់មកចាំងនឹងអូនបោផាមិនអាចបំភ្លៃតាមតែពីងថាមានព្រះវិហារជាសក្សីផងសុខគេមិនព្រមទេរងល្បិចរិះរេបំភ្លៃការពិតបង្កទំនងស្រាយប្រាប់ញាតិមិត្តថាគេទៅពិតជាម្ចាស់ចិត្តអូច្បាស់ថាខ្ញុំពិតម្ចាស់នឹងអូនបោផាមិនអាចបំភ្លៃតាមតែពីងថាមានព្រះវិហារជាសាក្សីផង